ប្រមុខរដ្ឋាភិបាលកម្ពុជាអះអាងថាខ្លួនបានផ្ដល់អំណោយជាម៉ាស់ចំនួន2លានម៉ាសែនម៉ាស់និងគ្រឿងបរិការពេទ្យសរុបចំនួន11មុខដល់នាយករដ្ឋមន្ត្រីឡាវទំព័រ លោកថនលូនស៊ីសលិតរួចហើយនៅព្រឹកថ្ងៃទី16ខែវិច្ឆិកានេះដើម្បីចូលរួមជួយដល់ប្រទេសឡាវក្នុងការប្រយុទ្ធប្រឆាំងនឹងជំងឺកូវីដ-19លោកហ៊ុនសែនអះអាងថាការចូលរួមពិភាក្សាទីនៅថ្ងៃនេះដើម្បីជួយទប់ស្កាត់ការផ្ទុះឡើងនៃជំងឺកូវីដ-19នៅក្នុងប្រទេសឡាវគឺជាកាយវិការបង្ហាញនូវមនោសញ្ចេតនាជាបងប្អូននិងសាមគ្គីភាពរបស់ពលរដ្ឋកម្ពុជាជាមួយនឹងពលរដ្ឋឡាវក្នុងកលៈទេសៈដែលពិភពលោកទាំងមូលកំពុងប្រឈ
ដ្ឋនៃប្រទេសទាំងពីរបានគៀកស្មាគ្នាតស៊ូប្រយុទ្ធប្រឆាំងនឹងរបបអាណានិគមនិយមនិងចក្រពត្តិនិយមដើម្បីទទួលបានឯករាជ្យអធិបតេយ្យភាពជាតិសេរីភាពនិងសិទ្ធិស្វ័យសម្រេចរៀងៗខ្លួនបច្ចុប្បន្នកម្ពុជានិងឡាវក៏មានកិច្ចសហប្រតិបត្តិការយ៉ាងជិតស្និទ្ធទាំងក្នុងនិងក្របខ័ណ្ឌទ្វេភាគីនិងពហុភាគីដើម្បីនាំមកនូវសន្តិភាពស្ថិរភាពសន្តិសុខការអភិវឌ្ឍប្រកបដោយចីរភាពនិងផលប្រយោជន៍ទៅវិញទៅមកនៃប្រជាជាតិទាំងពីរជាការឆ្លើយតបតាមរយៈលិខិតថ្លែងអំណរគុណផ្ញើមកលោកនាយករដ្ឋមន្ត្រីកម្ពុជានៅថ្ងៃនេះលោកនាយករដ្ឋមន្ត្រីឡាវលោកថងលូនស៊ីសូលីតបានថ្លែងការដឹងគុណចំពោះទឹកចិត្តរបស់រដ្ឋាភិបាលនិងពលរដ្ឋកម្ពុជាមេដឹកនាំឡាវបានចាត់ទុកអំណោយកម្ពុជាផ្ដល់ឲ្យនៅពេលនេះថាជាការឆ្លុះបញ្ចាំងពីចំណងមិត្តភាពនឹងជាដៃគូយុទ្ធសាស្ត្រយូរអង្វែងនៅក្នុងទំនាក់ទំនងទ្វេភាគីលើពីនេះទៅទៀតឆ្លុះបញ្ចាំងអំពីចំណងមិត្តភាពដ៏ជិតស្និទ្ធនិងប្រពៃណីពីសាមគ្គីភាពនិងកិច្ចសហប្រតិបត្តិការក្នុងនាមជាអ្នកជិតខាងល្អក៏ដូចជាភាពជាដៃគូយុទ្ធសាស្ត្រគ្រប់ជ្រុងជ្រោយនិងយូរអង្វែងរវាងប្រទេសទាំងពីរដែលកាន់តែស៊ីជម្រៅនិងប្រកបដោយផ្លែផ្កាក្នុងរយៈពេលប្រមាណឆ្នាំចុងក្រោយនេះនាយករដ្ឋមន្ត្រីឡាវអះអាងថារដ្ឋាភិបាលលោកនឹងប្រើប្រាស់អំណោយរបស់កម្ពុជាដើម្បីទប់ស្កាត់ការរីករាលដាលនៃជំងឺ Covid-19 ឲ្យមានប្រសិទ្ធភាព